មហាជនភ្លុកតឹកភ្លុកដីសសាអុកញ៉ាសៀងណាំនិងលោកវិរៈវរនីក្រោយពេលដែលរកឃើញរូបថតអ្នកស្រីធីងវិចារាម្ដាយប៊ើតសម្រាញ់បងប្អូនជាទីគោរពរាប់អានប្រព័ន្ធជាមួយនឹងរឿងរ៉ាវរបស់លោកស្រីធីងវិចារានិងលោកប៊ើតសម្រាញ់ហា3ដូចជាចាប់ដាំបើកបង្ហាញជាបណ្ដាបណ្ដាដោយករណីនេះដោយក្រមអ្នកដំណាំខ្មែរនៅអុកញ៉ាសៀងណាំដែលលោកអុកញ៉ាសៀងណាំលោកបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោក នឹងទៅសិក្សាស្ស្រាយជ្រៀវរហូតដល់ប្រទេសថៃឡាវនឹងមិនត្រឹមតែប៉ុណ្ណោះចាញ់ពីឡាវចូលថៃចាញ់ពីថៃចូលឡាវវិញដើម្បីស្វែងរកការពន់ឲ្យលោកបឺតសម្រាញ់និងដើម្បីឲ្យមហាជនបានជ្រៀវបានដឹងការតែច្បាស់នៅក្នុងនោះផងដែរអ្វីដែលសំខាន់គឺសម្បិតក្រមអ្នកដំណើរខ្មែរដែលត្រូវបានគេស្គាល់ថាជាក្រមដែលសិក្សាស្ស្រាយជ្រៀវអៃក្រេយបានប្រការនឹងអំពីការស្វែងរកនិងការរោគឃើញនៅរូបថតជាច្រានសំណាក់ របស់កូនលោកបឺតសម្ដេចផងនិងរបស់អ្នកស្រីធីមវិចារាដែលត្រូវបានគេស្គាល់ថាជាម្ដាយរបស់លោកបឺតសម្ដេចនោះរហូតមកទុននឹងពេលបច្ចុប្បន្ននេះយ៉ាងយងតតាមការខមមិនរបស់បងប្អូននៅពេលដែលឃើញបែបនេះហើយមានការកោតសរសើរនិងជាពិសេសក៏គោរពប្រតិបត្តិចំពោះលោកអង្គាសៀងណាំដែលលោកនឹងបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកនិងជាពិសេសដើម្បីសិក្សាស្រាវជ្រាវដើម្បីបង្ហាញសមបញ្ជាក់ឲ្យឃើញការតែច្បាស់ថា លោកបាទសម្រេចពត្តជំនឿសាបណ្ណាច្បាប់ល្អនិងមិនត្រឹមតែច្បាប់ល្អនោះទេថែមទាំងបានកាត់ចែងមក២ត្រកូលនៃអត្រិកសម្លេងមៀតថែមទៀតផងយ៉ាងណាក៏ដោយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវកម្មវិធីថ្មីៗបន្តថែមទៀតមហាជនខ្មែរជាច្រើនបានកោតសរសើរនិងស្ញប់ស្ញែងចំពោះលោកអុកញ៉ាសៀងណាំ ដែលគឺជាចាស់ប្រតិចារម្នាក់លោកបានសិក្សាស្រាវជ្រាវនឹងជាមួយនឹងក្រុមអ្នកដំណើរខ្មែរដើម្បីស្វែងរកការពិតជួនលោកបឺតសម្ដ្រាញ់និងដើម្បីបញ្ចប់ចំណងរបស់មហាជនទោះបីជានៅពេលនេះមានផតាងច្បាស់លាស់ខ្លះអាចបញ្ជាក់បានថាអ្នកស្រីធីមបិជារ៉ាពុតជាមានមែននិងមិនត្រឹមតែប៉ុណ្ណោះដែលអាចបញ្ជាក់ថាលោកបឺតសម្ដ្រាញ់គឺជាកូនរបស់អ្នកស្រីធីមបិជារ៉ានោះគឺតរតែមានការស្រាវជ្រាវបន្ថែមទៀត លោកអុកញ៉ាសៀងណាំលោកបានបញ្ជាក់នៅលើកាណែតនៃ Facebook តខ្លួនរបស់លោកនៅពេលថ្មីថ្មីនេះដោយលោកបានបញ្ជាក់ថាមិនយូទៀតទេផតាំងពើប្រកាសនឹងចេញមកជាបន្តបន្តហើយនៅក្នុងនោះផងដែររឿងរ៉ាវទាំងអស់នឹងត្រូវបានបើបង្ហាញជាសាធារណៈដើម្បីចែកជូនដល់មហាជនឲ្យបានជ្រាបកាន់តែច្បាស់ចំពោះរឿងរ៉ាវរបស់លោកបឺតសម្រាញ់ការចំណាយពេលវេលាដ៏មានតម្លៃតាំងពីមុនផ្ទុំរហូតដល់ផ្ទុំហានរបស់អុកញ៉ាសៀងណាំនិងក្រុមអ្នកដំណើរខ្មែរ ដែលទៅដល់ប្រទេសថៃនឹងក៏ដូចជាទៅកាន់ទីក្រុងវៀងចันทៃប្រទេសឡាវនឹងមិនត្រឹមតែប៉ុណ្ណោះការចេញចូលនោះដើម្បីស្វែងរកការពិតនៅក្នុងសកម្មភាពមួយនេះអ្នកប្រាស្រ័យប្រណ្ដងសង្គមខ្លះបានលើកឡើងថាវ៉ាវពុតជាលយមែនកូនរបស់លោកបឺតសម្ដែងគឺដូចជាជីដូនរបស់គេណាស់គឺដូចជាមួយនឹងអ្នកស្រីធីមវិចារៈតែម្ដងខ្លះក៏បានលើកឡើងថាចូលរួមអបអរសាទរ ចម្ពោះក្រមអ្នកដំណាំក្មែនិងលោកបឺតសម្រាញ់ជាពិសេសលោកពូចិត្តធွားសៀងណាំដែលបានខណះខ្នែងរោគការពឹតជួយបឺតសម្រាញ់ដែលកំពុងតែត្រូវការគេវាយប្រហារនិងសុំជូនពើឲ្យទទួលបាននូវភាពជោគជ័យយ៉ាងណាក៏ដោយបងស្រីម្នាក់ក៏បានលើកឡើងថាតម្រងមុខលោកយាយធីមវិចារាពឹតជាស្អោះស្អាតខ្លាំងណាស់និងស្អាតពីធម្មជាតិថែមទៀតផងมันមានសារធាតុគីមីដោយមនុស្សសម័យនេះ អ្នកប្រាប់ប្របាន្យសង្គមខ្លះទៀតថាគឺបើយោងទៅតាមការបញ្ជាក់បានលើកឡើងថាឯកដំមានចិត្តមេត្តាខ្លាំងណាស់ខ្ញុំសូមគោរពជូននិងកោតសរសើរនិងសូមឲ្យឯកដំមានអាយុវែងយូរអ្នកខ្លះទៀតក៏បានលើកឡើងថាពុតជាអ្នកស្រ ாய் ជ្រឿដល់ល្អបបប្រកបនិងប្រកបដោយគុណធម៌ agreement មិនកាន់ខាងណាបងម្នាក់ក៏បានលើកឡើងថាអក្គនៈលោកគ្រូសៀងណាំ ដែលបានសរសេរនៅសំណេរដ៏ល្អច្បាស់លាស់នេះកើតឡើងខ្ញុំពិតជាកោតសរសើរណាស់នៅស្នាដៃនៃការសរសេររៀបចំនិងរៀបអំពីដំណាទីកន្លែងដែលលោកគ្រូសៀងណាំបានចេញដំណារហូតដល់លោកគ្រូហ្នឹងឯងជាបុគ្គលដ៏គំរូសម្រាប់ផ្នែកចំនួនក្រោយមែនខ្ញុំស្តាប់នៅសំណេររបស់លោកគ្រូរួយពិតជាកោតក្រែងណាស់នៅទឹកដៃសរសេររៀបរាប់អំពីសាច់រឿងលំអិតបច្ចុប្បន្ននេះ ក៏មានអ្នកសរសេរដំណើរទីឬក៏រឿងកន្លែងដែលបានកើតមានឡើងយ៉ាងច្បាស់លាស់នឹងពេលវេលាយ៉ាងច្បាស់លាស់នឹងការសួរនាំយ៉ាងច្បាស់លាស់ទៅកាន់លោកប៊ុតសម្ក្រជាដើមយ៉ាងណាក៏ដោយនៅក្នុងនោះផងដែរក៏មានអ្នកលើកឡើងបណ្ដាញជំនាក់តំណឹងសង្គមមានអ្នកទៀតបានលើកឡើងថាលោកប៊ុតសម្ក្រទីបំផុតលោកឯងរោគភៀកការពិតឃើញហើយអញ្ចឹងមានន័យថាលោកប៊ុតសម្ក្រពិតជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រមិនមែនមិនមែន យ no ៉ាងណាមិញបរមម្នាក់ក៏បានលើកឡើងថាខ្ញុំចូលរួមអបអសាទរដល់លោកអុកញ៉ាដែលបានស្រាយជ្រាវរកកាពិតគ្រប់គ្រងចំពោះលោកអុកញ៉ានិងលោកប៊ុតសំរាញ់ដើម្បីឲ្យកាន់តែច្បាស់ថាលោកនឹងគឺជាកូនឬមិនមែនគឺយើងត្រូវតែរង់ចាំមើលបន្តទៀតអ្នកខ្លះទៀតក៏បានលើកឡើងសរសើរថាគឺស្ដាប់ទៅលោកអុកញ៉ាគឺរៀបរាប់បានល្អហើយពិតជាគួរឲ្យកត់សរសើរណាស់ នៅចិត្តមេត្តាធម៌ចំពោះលោកអបញ្ញាពីចំពោះលោកបកលោកបឺតសម្រាញ់រឿងនេះទាំងស្រុងបើគ្មានសំណេពីអាយដាមនៅយុបនេះទេក៏ប្រហែលជាគ្មាននរណាម្នាក់អើពើដែរគ្រប់គ្នានឹងឯងនឹងគិតថាគាត់នឹងបោកប្រាស់សម្រាប់ខ្ញុំផ្ទាល់គឺដោយសារជឿដោយការជួយជាក់លឺអារម្មណ៍ខ្ញុំពិតថាគាត់ជាកូនរបស់លោកស៊ុនស៊ីសមុទ្រច្បាស់លាស់ណាអ្នកដែលចូលចិត្តស្ដាប់សម្លេងលោកស៊ុនស៊ីសមុទ្រដើងច្បាស់ថា សម្លេងបដសម្្រាច់ស្រដៀងកម្រិតណាជាង50%ហើយគ្មានអ្នកណាធ្វើបានដោយសម្្រាច់ទេកាន់តែស្ដាប់កាន់តែឃើញចំណុចដោយលោកស៊ុនស៊ីសមុទ្រប៉ັດប្រកាសនឹងមិនមែនអ្នកណាក៏ចេះតែវឹកហាត់បាននោះទេសូមមកបបសាតូបដសម្្រាច់ដែលអាចរកឃើញនៅពលលុយយុទ្ធធនសម្រាប់ខ្លួនឯងក្រោយមានការជ្រុំជ្រែងពីអាយអ៊ីដាមសៀងណាំនិងក្រុមអ្នកដឹកនាំខ្មែរសូមជួនពើឲ្យសំណាងល្អទោះបីជាយឺតពេលបន្តិចតែ យ៉ាងហើយណាក៏ទេវតានៅមានភ្នែកប្រគល់រឿងល្អល្អឲ្យគាត់នៅក្នុងដំណាក់កាលជីវិតចុងក្រោយនេះដោយចំណុះពលរមីនេះមានប៉ុណ្ណឹងដើម្បីទៅទៅបាននៅពលរមីថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា